ធ្វើការគឺมันអាចคลายជាអ្នកមានទេតើបងប្អូនព្រមទទួលដែរឬទេតើបងប្អូនព្រមទទួលពាក្យមួយនឹងដែរឬទេធ្វើការគឺมันអាចคลายជាអ្នកមានបានទេប៉ុន្តែมันមិនមានន័យថាมันល្អទេណាបងប្អូនធ្វើការក៏ជាជំរឹះមួយដ៏ល្អដែរប៉ុន្តែវាមិនអាចคลายទៅជាអ្នកមានបានទេ 99.99% គឺมันអាចคลายជាអ្នកមានបានទេតើបងប្អូនព្រមទទួលយកកន្លែងនឹងដែរឬទេ